ថ្ងៃនេះគឺជាថ្ងៃបុណ្យអុំទូកហើយមនុស្សភាគច្រើនគឺគេទៅលេងសៀមរាបគេទៅលេងកន្លែងឆ្ងាយឆ្ងាយតែយើងយើងអត់មានលុយយើងបានត្រឹមតែមកលេងភ្នំព្រះនេត្រព្រះហើយមុននឹងឡើងភ្នំយើងញ៉ាំអីសិនប៉ុណ្ណឹងឯងបែបបែបតាមថវិកាអញ្ចឹងណា បន្ទាប់ពីញ៉ាំអីរួចហើយឥឡូវយើងឡើងទៅលើកំពូលភ្នំទាំងអស់គ្នាដើម្បីទៅមើលទេសភាពនៅខាងលើយើងអត់មានលទ្ធភាពទៅសៀមរាបទេអញ្ចឹងយើងមានមកកន្លែងចិត្តចិត្តហាមចោលសម្រាមអ្នកគ្នាញ៉ាំអីក៏ដោយនេះកុំភ្លេចសម្រាមគឺនៅទីនេះហាមចោលសម្រាម ដើម្បីរក្សាបរិស្ថានឲ្យស្រស់ស្អាតស្រាប់អ្នកដែលចង់ថតរូបនៅភ្នំព្រះនេត្រព្រះអីខ្ញុំគិតថាកន្លែងនេះគឺថតស្អាតមែនតើអ្នកនរគ្នាចឹងបើសិនជាបានមកលេងនេះយើងអាចមកថតកន្លែងនេះបានអ្នកនរគ្នាដែលឃើញអ្នកនរគ្នាដែលឃើញសត្វចម្លែកហ្នឹងនេះនេះ សត្វចម្លែកនៅព្រះនេត្រព្រះតែម្ដងនេះគឺជាសត្វអូត នេះជាសត្វគីងកងតែវាមិនមែនជាគីងកងពិតប្រាកដទេ គីងកងដែលធ្វើចេញពីប្រហែលជាកងឡាននៅទីបំផុតខ្ញុំក៏បានឡើងមកដល់កំពូលភ្នំព្រះនេត្រព្រះហើយខ្ញុំក៏បានចំណាយពេលវេលាថតរូបក៏ដូចជាថតវីដេអូនៅលើកំពូលភ្នំ សម្រាប់ខ្ញុំការដែលបានមកដល់លើកំពូលភ្នំបែបនេះគឺធ្វើឲ្យអារម្មណ៍របស់ខ្ញុំនឹងគឺស្រស់ស្រាយមែនទែនអញ្ចឹងសម្រាប់អ្នកដែលមិនចង់ដើរទៅណាឆ្ងាយរស់នៅក្នុងស្រុកព្រះនេត្រព្រះស្រាប់អ្នកនេះអាចមកអឺលេងនៅភ្នំព្រះនេត្រព្រះបានអរគុណសម្រាប់ការទស្សនាវីដេអូនេះកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងណាអរគុណជួបគ្នានៅវីដេអូក្រោយ។